សិលវ៉ាឈ្មោះអីសិលវ៉ាវាសនាកលក្ខវាសនាវាសនាកលក្ខអឺដូចថ្ងៃមុនដូចថានៅសិមៀបហ៎កណាសិមៀបស្រុកអីគេក៏កលាញ់កលាញ់ហើយមកនៅនេះយូរហ៎មកបាន7ខែ7ខែឥឡូវមើលមើលចេះអីខ្លះ7ខែមានព្រះបរិត្តអីខ្លះអឺបរិត្តចេះសម្បទេបដិធានយានីយសាករណីសពាស័យវរូបខេលបរិន្ទំពោទេតយ៉ាញ់យ៉ាងតនសេរីអឺឥឡូវសាអឺឧទេតយ៉ាញ់មើលមានដឹងប្រវត្តិព្រះបរិត្តឧទេតយ៉ាញ់ហ្នឹងឯងដឹងដែរមើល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 ប្រវត្តិមិនខ្លះប្រវត្តិឧទេតយ៉ាញ់ហ្នឹងកាលពីសម័យមុនមានកងោព្រះបរមពុទ្ធិស័ន្តក្បាលមានកងោពូមាសពេលមុនចាញ់ចណាតែយកស្វតឧទេតយ៉ាញ់ដើម្បីការពារខ្លួនដើម្បីការពារខ្លួនដូចថារំលឹកគុណព្រះអញ្ចឹងមុននឹងចាញ់ដើរទៅណាផឹកសូត្រម្ដងងាកសូត្រម្ដងតែយប់ពេលមុនចូលដេកសូត្រម្ដងទៀតយ៉ាងហេតុដោយអានុភាពនៃការរំលឹកគុណប្រតនត្រៃហ្នឹងធ្វើឲ្យជិះផុតពីអន្តរាយអន្តរាយទាំងឡាយមើលមើលសាក់សូត្រតិចមើលអតេតយ៉ាញ់អតេតយ៉ាញ់ចាខមាអេការីជាហរិសវណ្ណោបថវងបភិសោតាំងតាំងនមាសាមិហរិសវណ្ណងបថវងបភិសន្តយាចកតាវិហារេមតិវសង្ឃេព្រាហ្មណាវេតកុសាបេធម្មេតេមេនមោតេចមង្បាលិយន្តនមតពោធិនាងនមតពោធិយានមោវិមតានាងនមោវិមតិយាឯមង្សោបរតង្កត្វាមរោចរតេសនាអបេតយញ្ចាខមាឯករេជីហរិសវណ្ណោបតវកបភិសោតាំងតាំងនមាសាមិហរិសវណ្ណងបតវងបភិសន្តយាចកតាវិហារេមរតង្ឃេព្រាហ្មណាវេតកុសាបេធម្មេតេមេនមោតេចមង្បាលិយន្តនមតពោធិនាងនមតពោធិយានមោវិមតានាងនមោវិមតិយាឯមង្សោបរតង្កត្វាមរោវេសនកបយីតេនេះញាតិញោមចឹងអត្ថន័យនៃព្រះបរិត្តមិញហ្នឹងពេលព្រលឹមឡើងសត្វកងោកហ្នឹងបែរទៅទិសខាងកើតហើយដូចថាបង្អោនកាយទៅព្រះអាទិត្យហើយរំលឹកដល់គុណព្រះពុទ្ធហើយនឹងគុណរបស់អ្នកបានត្រាស់ដឹងអឺនិយាយជារួមទៅយើងរំលឹកដល់គុណប្រតនត្រៃដោយអំណាចនៃសេចក្តីជ្រះថ្លាគោរពចំពោះប្រតនត្រៃហ្នឹងអឺកងោកនឹងចេះតែរួចផុតទៅមិនរួចផុតដោយសារព្រះបកែអីទេគឺរួចផុតដោយសារកម្លាំងបុណ្យដែលខ្លួនឯងបានគោរពចំពោះបុគ្គលដែលគួរបូជាអឺនៅក្នុងមង្គលសូត្រមិនចេះចេះមង្គលសូត្រទេហ្នឹងហើយអឺបូជាចៈបូជនីយានាងអេតាមង្គលមតមង្ការបូជាចំពោះបុគ្គលដែលគួរបូជាជាមង្គលដ៏ឧត្តមហើយកងោកនឹងបានគោរពបូជាចំពោះព្រះរតនត្រៃនឹងដោយអំណាចអនុភាពនៃបុណ្យហ្នឹងបើចុងក្រោយចុងក្រោយកងោកនឹងភ្លេចមែនទេកណាកងោកនឹងភ្លេចមិនទេមើលកងោកនឹងមានស្ដាញ់ម្អងកាត់ឆ្លាតស្ដាញ់កាត់ឆ្លាតទៅកាត់ប្រើអីយកកងោកញីហ្នឹងទៅតាក់កងោកឈ្មោលហើយបានទៅប្រលឹមឡើងភ្លឺស្រាងស្រាងកងោកនោះមិនតែបានស្មាត់ជាធัวក៏ឲ្យកងោកមីកងោកញីហ្នឹងកងងារកកងហ្នឹងកណ្ដាលឺស្នូក៏ដាច់ធัวក៏ហោះមកក៏ចាប់អន្តៈគេអញ្ចឹងពេលព្រលឹមឡើងត្រូវថ្វាយគុំព្រះបណ្ដៃសាឮសំឡេងកងោកញីភ្លេចភ្លេចថ្វាយគុំព្រះរត់ត្រេទៅជាប់ក្រឹបគេដាក់អន្តៈបានហើយអញ្ចឹងញាតិញោមអាចពេលយប់ឡើងនមស្ការបរតនត្រៃផ្សាយមេត្តាដោយកម្លាំងបុណ្យហ្នឹងយើងបានសេចក្តីសុខក្នុងចិត្តហើយវិញក្នុងក្បួនពេតតាណាចិត្តត្រជាក់គេងលក់ស្រួលហើយបើក្នុងធម៌អានិសង្ឃនៃអ្នកមានមេត្តាងើបឡើងក៏មានកម្លាំងវាយល់សពក៏យល់សពល្អទៀតផងហើយយើងធ្លាប់ឮប្រសងសូត្រអភិវាទនសិលេសនិចាំវុទ្ធាបច្ច័យណោចត្តារោធម្មាវត្ថន្តិអាយុវណ្ណោសុខังពលំពោទាំង4ប្រការអាយុវណ្ណៈសុខៈពលៈមិនអាប់មិនបានហ្វ្រីហ្វ្រីណាលោកសោធរឲ្យពោលោកសោធរមិញហ្នឹងថាពោទាំង4ប្រការហ្នឹងរមែងចម្រើនដល់បុគ្គលដែលបានថ្វាយបង្គំចំពោះប្រតនត្រ័យជាប្រកដីហើយគោរពចំពោះអ្នកមានសិលហើយនិងអ្នកមានអាយុបងណែជារៀមច្បង
ចឹងអញ្ចឹងញាតិញោមចង់បានពោទាំង4ប្រការអាយុវណ្ណៈសុខៈពលៈហ្នឹងមិនមែនគ្រាន់ណាអូសាធុសាធុស្រាប់តែបានពោទាំង4ហ្នឹងឯងគឺត្រូវគោរពចំពោះប្រតនត្រ័យហើយអីកោក្រែងគោរពចំពោះអ្នកមានគុណអ្នកមានគុណធម៌ម៉ែឪបងប្អូនហើយឬក៏ជាអ្នកដែលមានសិលល្អហ្នឹងក៏ជាឧបនិស្ស័យនៃការបានពោទាំង4ប្រការចាលើលើមើលមើលសិលវៈសាក់សូនមង្គលសូនសាក់មើលថាងានហ្នឹងពហុទេវីមនុស្សាចមង្គលានិអចិន្តយងអាកង្ខមានាសោថានំប្រុហិមង្គលមតមង្ទេវតានិងមនុស្សទាំងឡាយជាច្រើនប្រាថ្នានៅសិរីសួស្តីបានកណ្ដរនៅមង្គលទាំងឡាយសូមព្រះអង្គទ្រង់ប្រមេតាសម្ដែងប្រាណនៅមង្គលដ៏អត់ដំព្រះតាមានព្រះភិត្រនត្រាសម្ដែងតាពីទេវតានុងដោយពន្ធភាសិនជាគៀតហាយ៉ាងនេថាអសេវនាចពាលានបណ្ឌិតានិងចសេវនាពោជាចពោចនយាននិងអេតាមង្គលមតមង្គកិរិយាមិនសាមគមនៅបុគ្គលពីទាំងឡាយមួយកិរិយាសាមគមនៅបុគ្គលជាបណ្ឌិតទាំងឡាយមួយកិរិយាបោជាដល់បុគ្គលដែលគួរបោជាទាំងឡាយមួយទាំង៣នេះជាមង្គលដ៏អត់ដំបដិរូបតេសវាសោចពោពេចកតពញ្ញតាអន្តសម្មាបណ័យតិចអេតំមង្គលមោតមង្គកិរិយានៅក្នុងប្រទេសដ៏សមគួរមួយភាវៈនៃបុគ្គលបានធ្វើបន្ទប់ហើយក្នុងការមុនមួយកិរិយានឹងក៏ខ្លួនដោយប្រប័យមួយដើម្បីនេះជាមង្គលដ៏អត់ដំពីហុសាញ់ចាញ់ចសបញ្ចវិនយោចសសេកតោសភាសិតាចយាវេចាអេតំមង្គលមោតមង្គភាវៈនៃបុគ្គលបានស្ដាប់បានរៀនហើយដល់ចរន្តមួយសិលសាងគឺសេចក្តីឆ្លះឆ្លះក្នុងហត្ថកម្មរបស់អ្នកបួននឹងក្រហមមួយវិន័យដែលបុគ្គលសង្ឃាដោយប្រប័យមួយវាចាដែលបុគ្គលពោត្រឹមត្រូវមួយទាំង4នេះជាមង្គលដ៏ឧត្តមមេតាបិទឧបាធាននិងបតតិរាសសង្ឃោអនាគលាចកម្មន្តាអេតំមង្គលមតមង្គកិរិយាបំរើនៅមេតាមួយកិរិយាបំរើនៅ3ដាមួយសេចក្តីសង្ឃោដល់បតនិងភរិយាមួយការងារទាំងឡាយដែលមិនច្បាស់ច្បាស់មួយទាំង4នេះជាមង្គលដ៏ឧត្តមប៉ុណ្ណឹងចាសេវាចាំបានល្អហើយចេះប្រែទៀតមានដឹងប្រវត្តិដើមរបស់មង្គលសូត្រហ្នឹងឯងជាងកណែជំរាបជូនញាតិញោមទេវតាពីដំបូងឡើយមនុស្សជាគ្នាថាស្អីគេជាសិរីសុខស្ដីជាមង្គលជាហេតុនាំឲ្យកើតសេចក្តីសុខហ្នឹងបានជជែកគ្នាទៅទេវតាក៏ជជែកគ្នាមិនដាច់ស្រេចក៏បញ្ជូនទេវតាមួយអង្គមកសួរប្រពុតហើយក៏ព្រះអង្គសម្ដែងមង្គលសូត្រនឹងហេតុដែលនាំឲ្យមានសេចក្តីចម្រើនសេរីសុខស្ដីនឹងគឺការសេពគប់ត្រូវដំបូងឡើយមែនទេហ្នឹងហើយជៀសវាងពីមនុស្សអាក្រក់មកសេពគប់មនុស្សល្អការបូជាចំពោះបុគ្គលដែលគួរបូជារហូតដល់ទាំងអស់មានប៉ុន្មានមង្គល32ប្រការហ្នឹងហើយចឹងញាតិញោមចង់បានមង្គលសិរីសុខស្ដីក្នុងជីវិតប្រតិបត្តិតាមមង្គលទាំង38ហ្នឹងចម្រើនណាស់មានការជៀសពីបុគ្គលអាក្រក់មកសេពគប់នឿយល្អជាដើមអនុមោទនា